ណាបងប្អូននៅភ្នំត្បែងមានលោកតាឥសីមួយទៀតហើយឥឡូវឃើញតាលោកតាមួយទៀតមកនៅភ្នំត្បែងហើយតែលោកតាឥសីនេះហ្នឹងហើយដែលឃើញនេះនៅលើភ្នំត្បែងនេះកុំច្រឡំណាហ្នឹងហើយមិនលោកតាឥសីពិការដៃមួយជាហៀងទេហ្នឹងហើយហើយបងប្អូនតែងតែយល់ថាអ្នកបួសឥសីតបោះឥសីហ្នឹងមិនបានលេង Facebook លេង TikTok អីចឹងហ្នឹងមិនចឹងវិញតាំងក៏ពិតទៅរឿងបួសតបោះឥសីហ្នឹងគឺមានច្បាប់ទម្លាប់ត្រឹមត្រូវទេ តែយើងឃើញអ្នកបួសតបោះឥសីភាគច្រើនហ្នឹងគឺគាត់អត់មានច្បាប់ទម្លាប់អត់មានការទទួលស្គាល់ត្រឹមត្រូវទេបួសដោយចិត្តឯងណាអញ្ចឹងពុកម៉ែបងប្អូនដែលតែងតែឃើញវត្តមានតបោះឥសីតាមព្រៃភ្នំឬក៏តាមអីផ្សេងផ្សេងជាអ្នកធ្វើគ្រូធ្វើបារមីអីផ្សេងផ្សេងហ្នឹងតែងតែយល់ថាជាអ្នកបដិបត្តិអ្នកលះនៅកិលេសរឿងលះកិលេសហ្នឹងគឺវាស្ថិតនៅលើការសិលការសុំសិលនិងការរៀនធម៌បដិបត្តិធម៌អ្នកខ្លះបួសតបោះឥសីមែនសងំនៅក្នុងព្រៃតែអត់ចេះធម៌ទេធម៌ក៏មិនចេះហ្នឹងហើយការបដិបត្តិក៏មិនបានយល់ពីវិបស្សនាកម្មដ្ឋានសុំសិល8ឬក៏សិល5ឲ្យបានត្រឹមត្រូវហើយក្នុងការដែលបួសជាតបោះឥសីគឺមានច្បាប់ទម្លាប់នៅក្នុងការបួសហ្នឹងហើយមិនមែនចេះតែបួសបួសទេអញ្ចឹងសម្រាប់បើបងប្អូនឃើញនេះជាលោកឪអង្គតណមលោកឪអង្គតណមលោកបច្ចុប្បន្នលោកស្នាក់នៅកំពង់ស្ពឺនៅខេត្តកំពង់ស្ពឺហើយពីដើមឡើយលោកធ្លាប់សុំសិលបដិបត្តិនៅភ្នំគូលែនដល់ចុះពីភ្នំគូលែនមកបានលោកបង្កើតអាស្រមនៅខាងកំពង់ស្ពឺដឹកនាំកូនចៅដើម្បីសុំសិលបដិបត្តិនិងដឹកនាំផ្នែកខាងផ្លូវបារមីផ្លូវញាណផ្សេងផ្សេងហ្នឹងដើរនៅក្នុងមគ្គព្រះហើយចំពោះកូនចៅដែលបួសជាតបោះឥសីគឺមានច្បាប់ត្រឹមត្រូវនៅក្នុងការបួសហ្នឹងហើយយើងបងប្អូនខ្លះគាត់អត់ដឹងអំពីច្បាប់ទម្លាប់ទេអំពីច្បាប់ទម្លាប់ទេអញ្ចឹងថ្ងៃនេះខ្ញុំកណានឹងប្រាប់ពុកម៉ែបងប្អូនជួងរីមជាតិទាំងអស់ឲ្យយល់ពីតបោះឥសីហ្នឹងពាក្យថាតបោះឥសីមានន័យថាគឺការបួសរៀនធ្វើនៅបដិបត្តិធម៌ស្វែងរកធម៌ហ្នឹងដូចបងប្អូនបានស្ដាប់ហ្នឹងដូចចបៃពីបុរាណក៏បានលោកបានប្រកាសប្រាប់ដែរហើយមួយទៀតនៅក្នុងច្បាប់នៅក្នុងការបួសជាតបោះឥសីគឺមានការកាន់នៅតាមច្បាប់ទំនៀមទម្លាប់របស់តបោះឥសីត្រឹមត្រូវហ្នឹងអត់អាចបួសជាប្រេះផ្ដាស់បានទេហ្នឹងហើយទី1តបោះឥសីដែលមកបដិបត្តិនៅអាស្រមលោកឪផ្ទាល់ត្រូវមានច្បាប់អនុញ្ញាតពីភូមិឃុំឬអាណាព្យាបាលរបស់ខ្លួនឲ្យបានច្បាស់លាស់ហ្នឹងហើយទើបអាចស្នាក់នៅបានហ្នឹងទី1ទី2តបោះឥសីដែលមកសុំស្នាក់នៅត្រូវមានលិខិតបញ្ជាក់ពីអាជ្ញាធរដែលខ្លួនស្នាក់នៅជាបុគ្គលមិនមានទោសឬប្រព្រឹត្តបទល្មើសហ្នឹងហើយទី3តបោះឥសីមកស្នាក់នៅត្រូវគោរពតាមគណៈតបោះដែលបានកំណត់ជាកំហិតឧទាហរណ៍តបោះឥសីផ្សេងដែលជាអ្នកបួសមិនថាតាមព្រៃឬក៏តាមភូមិឃុំទេហ្នឹងហើយដែលមកស្នាក់នៅជាមួយនឹងសំណាក់តបោះឥសីខ្ញុំបកណាផ្ទាល់ហ្នឹងហើយត្រូវធ្វើតាមរៀមច្បងដែលបានបួសរៀនមុនហ្នឹងត្រូវធ្វើតាមតើគេគួរធ្វើយ៉ាងម៉េចខ្លះដំបូងគេត្រូវរៀនយ៉ាងម៉េចខ្លះគេសិក្សាយ៉ាងម៉េចខ្លះដើម្បីក្នុងការបួសជាតបោះឥសីហ្នឹងឲ្យបានត្រឹមត្រូវមានច្បាប់មានវិន័យត្រឹមត្រូវហ្នឹងហើយហ្នឹងគេហៅថាធ្វើតាមរៀមច្បងមុនហ្នឹងហើយទី4តបោះឥសីមិនត្រូវពោលពាក្យឧត្តរិមនុស្សធម៌មានន័យថា ឧត្តរិមនុស្សធម៌មានន័យថាពោលពាក្យអ្វីដែលមិនមាននៅក្នុងខ្លួនមិនជាពោលពាក្យអ្វីដែលមិនការពិតណាអាឧត្តរិមនុស្សធម៌ហ្នឹងពោលពាក្យកុហកពោលពាក្យមិនពិតហើយពោលពាក្យដែលមិនមាននៅក្នុងខ្លួនអាហ្នឹងគេហៅថាពោលពាក្យឧត្តរិមនុស្សធម៌ចំពោះមនុស្សនានាដែលជាហេតុនាំឲ្យរំភើបញាប់ញ័រនៅក្នុងការយល់ច្រឡំខុសឡើយហ្នឹងហើយអញ្ចឹងគាត់ហាមកុំឲ្យពោលពាក្យកុំឲ្យមនុស្សយល់ច្រឡំនាំបំពុលសង្គមណាទី5តបោះឥសីមិនត្រូវពោលពាក្យអសុរោះចំពោះសិស្សផងគ្នានាំឲ្យវិវាទគ្នាហ្នឹងហើយអញ្ចឹងមានន័យថាការដែលបួសជាតបោះឥសីហ្នឹងហាមពោលពាក្យវិវាទគ្នាពាក្យអសុរោះអាម៉ឹងអីចឹងផ្សេងផ្សេងចឹងទៅកុំឲ្យកើតនៅចិត្តនៅគ្រុឌគ្នាទៅវិញទៅមកកើតវិវាទអីផ្សេងផ្សេងណាទី6តបោះឥសីមិនត្រូវប្រព្រឹត្តអាណាចារដោយប្រការណាមួយឡើយអញ្ចឹងបួសជាតបោះឥសីមិនអាចទៅប្រព្រឹត្តក្នុងផ្លូវកាមផ្ដេសផ្ដាស់បានទេក្នុងផ្លូវកាមណាមិនមែនចង់ហើយថ្ងៃហ្នឹងស្លៀកស្បង់ចីពស្អែកឡើងដោះស្បង់ចីពស្លៀកខោអាវដើរស៊ីផឹកធម្មតាបានដើរស៊ីបាយតាមហាងស៊ីអីតាមបានតាមចិត្តទេអត់បានទេហ្នឹងហើយហ្នឹងហើយទី7តបោះឥសីដែលមកស្នាក់នៅត្រូវគោរពបដិបត្តិនិងរៀនធម៌សូត្រតាមការកំណត់របស់គណៈតបោះឥសីនឹងធ្វើកិច្ចវត្តព្រឹកល្ងាចហើយត្រូវសម្អាតអនាម័យតាមទីសក្ការៈបូជានិងកន្លែងរៀងខ្លួនអញ្ចឹងក្នុងការបួសគឺត្រូវតែរៀនធម៌បួសជាឥសីជាតបោះក្តីគឺត្រូវតែរៀនធម៌ត្រូវសម្អាតអីផ្សេងផ្សេងណាទី8តបោះឥសីនឹងត្រូវបន្តឆាន់ចង្ហាន់ទៅតាមការវេលាកំណត់មានន័យថាការឆាន់ចង្ហាន់នៅក្នុងការដែលឆាន់ផ្សេងផ្សេងហ្នឹងគឺមានពេលព្រឹកហើយនិងពេលថ្ងៃអត់ឆាន់ល្ងាចទេអត់ឆាន់ល្ងាចទេហើយឆាន់ក្នុងពេលកំណត់ឬរួមគ្នាមិនមែនឧទាហរណ៍អង្គហ្នឹងគាត់ត្រូវការទៅបដិបត្តិនៅពើងនោះឬក៏ទៅភ្នំនោះហ្នឹងហើយអញ្ចឹងអត់អីទេគាត់អាចទៅបានតែត្រូវឆាន់តាមពេលកំណត់ព្រឹកនិងថ្ងៃហ្នឹងឲ្យបានទៀងទាត់អត់មែនជាឆាន់ល្ងាចអីតាមចិត្តបានទេណាហ្នឹងហើយណាទី9សិស្សទាំងអស់មិនត្រូវមានចិត្តអ៊ីសាគ្នា គឺត្រូវរាប់អានគ្នាដោយគោរពពាក្យថាអ៊ីសាសិស្សទាំងអស់ហ្នឹងអ៊ីសាគ្នាហ្នឹងមានន័យថាពាក្យថាអ៊ីសាគឺពាក្យច្រណែនឆ្លៀននេះរិះគន់និយាយដើមគ្នាទៅវិញទៅមកអានេះចេះអានោះចោះអត់បានទេណាអាហ្នឹងក៏នាំឲ្យមានបញ្ហាដែរណាទី10តបោះឥសីទាំងអស់ត្រូវគោរពតាមអាចារ្យដោយស្មោះត្រង់ប្រតិបត្តិដោយប្រពៃហ្នឹងហើយទី11តបោះឥសីទាំងអស់ត្រូវគោរពនិងឲ្យតម្លៃគ្នាទៅវិញទៅមកហ្នឹងហើយទី11តបោះឥសីទាំងអស់ត្រូវអឺប្រការទី12ណាសំទោសទី12តបោះឥសីទាំងអស់ត្រូវគោរពឈប់មិនអាចប្រព្រឹត្តដូចថាយកមនុស្សស្រីហ្នឹងមកយកមកនិយាយពាក្យក្រោតក្រៀតឬក៏និយាយពាក្យលេបខាយអីបានទេអត់អាចនិយាយពាក្យលេបខាយជាមួយនឹងមនុស្សស្រីផ្ដេសផ្ដាស់បានទេពាក្យដែលថាចែចង់អីជាមួយមនុស្សស្រីអីផ្ដេសផ្ដាស់បានទេហាមដាច់ខាតអាហ្នឹងចំពោះច្បាប់របស់ឥសីដូចបាទខ្ញុំកាលណាបានរៀបរាប់បងប្អូនឲ្យដឹងទាំងអស់គ្នាអញ្ចឹងគឺវាមានការដែលបួសរៀនគឺត្រូវមានច្បាប់នឹងឲ្យបានត្រឹមត្រូវមានទំនៀមទម្លាប់ឲ្យបានត្រឹមត្រូវមិនមែនចេះតែបួសមិនមែនចេះតែធ្វើមិនមែនចេះតែដើរទៅអួតប្រាប់គេថាខ្លួនឯងហ្នឹងគ្រាន់តែទិញស្បង់ចពកខ្លាឬក៏ស្បង់ចពអីគេលក់ដូចនេះហ្នឹងយកមកពាក់ឲ្យថាតាំងខ្លួនឯងជាអ្នកសុំសិលតាំងខ្លួនឯងជាអ្នកលះកិលេសទេអារឿងលះកិលេសអារឿងលះតាមផ្លូវព្រះហ្នឹងគឺវាស្ថិតនៅទៅលើទង្វើមិនស្ថិតនៅលើការសំដែងទេបើសំដែងបានណាគេសំដែងធ្វើគ្រប់គ្នាខ្វះអីអ្នកក្រមុខស្រៀងអីសីមកកភ្លុះអញ្ចឹងគេទៅពួននៅក្នុងពើងពួននៅក្នុងព្រៃធ្វើអារបៀបដូចវេទនាគេបោកមនុស្សបានគ្រប់គ្នាបាត់ហើយអញ្ចឹងបងប្អូនទាំងអស់ត្រូវជ្រួតជ្រាបយល់ឲ្យបាននៅក្នុងការដែលសិក្សារបៀបរបស់តបោះឥសីហ្នឹងទៅប្រជាជនខ្មែរយើងហ្នឹងបានយល់ដឹង។ វាមិនមានការចាញ់ឆបោកអីបុគ្គលអីផ្សេងផ្សេងថ្ងៃតទៅមុខណាយើងយល់ទៅយើងយល់អូអ្នកសុំសិលចេះជាតបោះឥសីហ្នឹងក៏គាត់មានសិលដែរមានការប្រតិបត្តិដែរមិនមែនចង់ស៊ីស៊ីចង់ដើរដើរចង់យកអីធ្វើអីទៅតាមចិត្តនឹកឃើញទេហ្នឹងហើយគឺមានច្បាប់ទម្លាប់ជាពិសេសគឺការរៀនសិក្សានៅពធសិក្សាធម៌រឿងផ្លូវបារមី គឺរឿងផ្លូវបារមីក៏ប៉ុន្តែมันអាចភ្លេចនៅមគ្គាព្រះបានទេកាលណាយើងភ្លេចមគ្គាព្រះមានន័យថាយើងកំពុងតែវង្វេងនៅក្នុងវាវដ្តសង្សារហើយអាហ្នឹងអញ្ចឹងឯងព្រោះរឿងទាំងឡាយគឺព្រះអង្គលោកបានមានអាវាតមកអស់ហើយមានបត្រៃបីដកជាទីពឹងអត់អាចធ្វើអីប្រេះផ្ដាស់បានទេអញ្ចឹងខ្ញុំបកណាថ្ងៃនេះចង់ជម្រាបទៅដល់បងប្អូនដូចឃើញបានឃើញដូចលោកឪអញ្ចឹងគាត់បានបួសរៀនតាំងពីនៅភ្នំកលែនរហូតទៅចុះពីភ្នំកលែនមកដឹកនាំកូនចៅហើយជួនហ្នឹងតបអិសីនៅតែក្នុងព្រៃឯងមិនមែននៅក្នុងក្រុងទេអារឿងតបអិសីព្រៃក៏នៅក្រុងក៏នៅតាណាក៏នៅបានដែរតែសំខាន់គឺលោកដើរបំពេញបេសកកម្មដើម្បីជួយកូនចៅជួយសត្វលោកអឺនៅឥឡូវឧទាហរណ៍នៅតែក្នុងព្រៃសួរថាអឺអ្នកដែលមានឧបនិស្ស័យបានជួបលោកអត់អត់បានទេមិនងាយទេមិនងាយទេមិនងាយបានជួបទេហ្នឹងហើយអញ្ចឹងលោកត្រូវមានអាស្រមមួយនៅទីខាងក្រោមហ្នឹងដើម្បីអីដើម្បីងាយស្រួលកូនចៅទាំងអស់អ្នកដែលមានឧបនិស្ស័យផ្លូវខាងបារមីក្តីផ្លូវខាងព្រះក្តីហ្នឹងគឺគាត់ងាយនឹងប្រតិបត្តិងាយនឹងបានជួបងាយនឹងបានសិក្សាមិនបាច់តាមអ្នកខ្លាំងតើលះបង់ប្រពន្ធកូនលះបង់ទ្រព្យសម្បត្តិហ្នឹងបានទៅបួសរៀនបានបានទៅសិក្សាបានបានទៅសមាធិបានបានទៅរៀនធម៌បានតាមក៏ពិតទៅការពិតមិនមែនអញ្ចឹងទេអាស្រមហ្នឹងនៅក្នុងពេញហ្នឹងក៏មានហ្នឹងនៅភ្នំស្រង់ហ្នឹងក៏មានដែរអញ្ចឹងងាយណាស់កូនចៅណាដែលមានចិត្តចង់សិក្សាចពធចង់បដិបត្តិនៅផ្លូវបារមីចង់បំពេញខាងរិទ្ធដេជះអីផ្សេងផ្សេងគឺវាងាយស្រួលមិនបាច់ចាំទៅលះបង់ប្រពន្ធកូនលះបង់ទ្រព្យសម្បត្តិអីទេនឹងអាចធ្វើបានដូចគ្នាអឺដល់ពេលយើងអត់យល់តើដើរផ្លូវហ្នឹងតើលះបង់ប្រពន្ធកូនលះបង់ប្តីលះបង់ទ្រព្យសម្បត្តិបានយើងអាចទៅសមាធិបានរឿងធម៌អត់មានចាំស្អែកទេហ្នឹងណារឿងបន់អត់មានចាំស្អែកទេយើងធ្វើថ្ងៃណាបានថ្ងៃហ្នឹងធ្វើច្រើនបានច្រើនធ្វើតិចបានតិចធ្វើពីក្មេងបានច្រើនហើយដល់ពេលចាស់ទៅវែងលែងបានធ្វើហើយអាហ្នឹងមានតែប៉ុណ្្នឹងសាធុអរគុណច្រើនបងប្អូនអរគ្នា។